ហេយ៉ាប់យ៉ាប់នេះកូនទុកវិញទុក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 ញ៉ាំសិនណាញ៉ាំញ៉ាំងាញ់ញ៉ាំហេកុំលេងកូនហាត់ដៃនៅស្អុយដៃណាមិនមែនទេចាំធំញ៉ាំមួយថ្ងៃហើយអូដៃហើយទៅណាមកញ៉ាំមកទៅមកហឹមមិនលូនចឹងអូឆក់ឆក់អូខេឆក់ទៅណាញ៉ាំមកញ៉ាំញ៉ាំ